រះវិហារថ្មីនិងសមិទ្ធផលនានានៅក្នុងវត្តមូនីរស្មីប្រៃត្បែងដែលជាសមិទ្ធផលសង្គមដ៏ថ្លៃថ្លាលើកដង្កើងដល់វិស័យព្រះពុទ្ធសាសនាត្រូវបានប្រារព្ធពិធីកាត់ខ្សែបូនិងឫស្សីម៉ាដែលឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី19ខែកុម្ភៈឆ្នាំ2022ស្ថិតនៅក្នុងឃុំត្របែកស្រុកកំចាយមាខេត្តព្រៃវែងក្រោមអធិបតីភាពសម្តេចក្រឡាហំសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅក្នុងសន្ទរកថាស្វាគមន៍និងរបាយការណ៍របស់លោកប៊ុនជីវ័នអភិបាលនៃគណៈអភិបាលស្រុកកំចាយមាបានជម្រាបជូនឲ្យដឹងថាព្រះវិហារដែលសាងសង់ហើយរួចរាល់ជាស្ថាពររួមជាមួយសម្បត្តិភពផ្សេងផ្សេងមួយចំនួនទៀតដូចជាខ្លោងទ្វារមួយសាលាឆាន់មួយខ្នងកុដិឈើមួយខ្នងបន្ទប់ទឹក5ខ្នង11បន្ទប់សាឡុងមួយខ្នងនិងរបងព័ទ្ធជុំវិញដោយប្រើប្រាស់ថវិកាអស់ចំនួន357,120ដុល្លារអាមេរិកថ្លែងក្នុងនាមរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃសម្តេចក្រឡាហំសខេងបានថ្លែងថាយើងបានរៀបចំពិធីបុណ្យបញ្ចុះខាន់សីមាឆ្លងព្រះវិហារនិងសម្ពោធសមិទ្ធផលនានាជាច្រើនដែលបានសាងសង់រួចក្នុងវត្តមូនីរស្មីប្រៃត្បែងសម្តេចក្រឡាហំសខេងបានមានប្រសាសន៍លើកឡើងបន្តទៀតថាយោងតាមរបាយការណ៍របស់លោកអភិបាលស្រុកលើកឡើងអំពីមិញបានឲ្យដឹងថាសមិទ្ធផលដែលដាក់សម្ពោធនាពេលនេះបានចំណាយថវិកាសរុបចំនួន357,120ដុល្លារអាមេរិកថវិកាដែលបានចំណាយបានមកពីការចូលរួមបរិច្ចាគធនធានផ្ទាល់ខ្លួនរបស់ក្រុមការងាររាជរដ្ឋាភិបាលចំមូលដ្ឋានស្រុកកំចាយមាសនិងការចូលរួមបរិច្ចាគពីសប្បុរសជននានាក៏ដូចជាការចូលរួមរបស់សហគមន៍នៅមូលដ្ឋានឆ្លៀតក្នុងឱកាសនេះក្នុងនាមរាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃសម្តេចក្រឡាហំសខេងសូមថ្លែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមការងាររាជរដ្ឋាភិបាលសប្បុរសជននិងសហគមន៍មូលដ្ឋានដែលបានបរិច្ចាគនូវធនធានជាច្រើនដើម្បីចូលរួមអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាក៏ដូចជាវិស័យផ្សេងផ្សេងទៀតជាច្រើនដើម្បីអភិវឌ្ឍប្រទេសជាតិប្រកបដោយចីរភាពសម្តេចក្រឡាហំសខេងបានមានប្រសាសន៍លើកឡើងបន្តទៀតថារាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនិងកំពុងអនុវត្តនូវវិធានការនានាជាច្រើនដើម្បីដោះស្រាយវិបត្តិនិងបញ្ហាប្រឈមទាំងនេះរួមមានការដាក់ចេញនូវវិធានការសេដ្ឋកិច្ចតាមរយៈការជួយគាំពារនិងរោងចក្រសហគ្រាសនិងពិសេសក្មួយក្មួយកម្មករដែលរងផលប៉ះពាល់ដោយផ្ទាល់ពីជំងឺ COVID-19 ការសម្របសម្រួលអន្តរកម្មធានាឲ្យស្រូវអង្ករមានតម្លៃសមរម្យក្នុងស្ថានភាពសេដ្ឋកិច្ចទីផ្សាររីការដាក់ចេញនូវវិធានការអន្តរាគមន៍គាំពារសង្គមពិសេសការអនុវត្តនូវកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជួយគ្រួសារក្រីក្រដើម្បីធានាឲ្យបាននូវសមភាពនិងភាពសុខដុមរមនាក្នុងសង្គមនិងវិធានការជួយសង្គ្រោះបន្ទាន់ដល់ប្រជាពលរដ្ឋដែលរងគ្រោះធ្ងន់ធ្ងរដោយគ្រោះទឹកជំនន់និងគ្រោះថ្នាក់ផ្សេងៗក្នុងសង្គមសម្តេចក្រឡាហំសខេងបានផ្ដល់នូវអនុសាសន៍ក៏ដូចជាមតិផ្ដាំផ្ញើមួយចំនួនក្នុងនោះត្រូវបន្តរួមគ្នាថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសវត្ថិភាពសង្គមតាមរយៈការអនុវត្តឲ្យបាននូវសកម្មភាពផុសផុលនៅគ្រប់មូលដ្ឋាននៅគោលនយោបាយភូមិឃុំមានសវត្ថិភាពក្នុងនោះបញ្ហាដែលត្រូវយកចិត្តទុកដាក់ដោះស្រាយរួមមានបញ្ហាគ្រឿងញៀនលបាយស៊ីសងគ្រប់ប្រភេទក្មេងទំនើងចោរប្លន់ប្រដាប់អាវុធនិងគ្រោះថ្នាក់ចរាចរណ៍ជាដើមក្នុងន័យនេះសម្តេចក្រឡាហំសខេងបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលជាអាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូសូមខិតខំអប់រំកូនចៅក្រុមគ្រួសារនិងសុសានសិស្សទាំងអស់ឲ្យជៀសឆ្ងាយពីបញ្ហាដូចបានរៀបរាប់មកនេះរួមជាមួយគ្នានេះផងដែរសូមបងប្អូនប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសូមត្រៀមខ្លួនដើម្បីអញ្ជើញទៅបោះឆ្នោតនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះឲ្យបានគ្រប់គ្រប់គ្នា
ដើម្បីជំរុញនិងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកសម្រាប់ជាមូលដ្ឋានអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនបន្តទៀតក្នុងឱកាសនោះដែរសម្តេចក្រឡាហំសុខហេងក៏បានប្រកាសបច្ច័យចូលបុណ្យសីមាទាំង8ទិសក្នុងមួយទិសបច្ច័យ20ម៉ឺនរៀលទិសសីមាអន្តកលបច្ច័យ30ម៉ឺនរៀលឧបត្ថម្ភសាលាស្រុកកំចាយមានថវិកា1លានរៀលគ្រូពេទ្យប្រចាំការក្នុងពិធី15នាក់ម្នាក់ៗ20000រៀលលោកគ្រូអ្នកគ្រូចំនួន37នាក់ម្នាក់ម្នាក់ថវិកា20000រៀលយុវជនសហភាពសហព័ន្ធយុវជនកម្ពុជា100នាក់យុវជនកាយរិទ្ធ100នាក់យុវជនកាកបាទក្រហម100នាក់ក្នុងម្នាក់ម្នាក់ទទួលបានថវិកា10000រៀលសិស្សានុសិស្សចំនួន470នាក់ម្នាក់ម្នាក់ទទួលបានប៊ិចសៀវភៅនិងថវិកាមួយចំនួននិងដូនជីតាជីចំនួន100នាក់ក្នុងម្នាក់ម្នាក់បានក្រណាត់សមួយដុំនិងថវិកា10000រៀលរដ្ឋសនិកជនជាទីគោរពអៃឧត្តមនុតច័ន្ទសុខាដុតបំផ្លាញឧបករណ៍នេសាទខុសច្បាប់នៅខេត្តកែបមងឆក់លោកកន្តុយកណ្ដុលនិងឧបករណ៍ឆក់ខុសច្បាប់ដែលរដ្ឋបាលជលផលដកហូតពីប្រជានេសាទត្រូវបានធ្វើការដុតបំផ្លាញចោលស្ថិតនៅក្នុងភូមិភ្នំលាវឃុំពងទឹកស្រុកដំណាក់ចង្អើខេត្តកែបពិធីនេះប្រព្រឹត្តក្រោមអធិបតីភាពអៃឧត្តមនុតច័ន្ទសុខារដ្ឋលេខាធិការប្រចាំការតំណាងអៃឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងឯកឧត្តមបណ្ឌិតសោមពិសិដ្ឋអភិបាលនៃគណៈអភិបាលខេត្តកែបលោកថឹងបូរិនប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកែបបានមានរបាយការណ៍ថាការបង្ក្រាបបទល្មើសក្នុងឆ្នាំ2022នោះមាន25ករណីក្នុងនោះមានលបកន្ទុយកណ្ដុល11ករណីឧបករណ៍នេសាទរួមផ្សំមានទុយោមួយខ្ចាល់9ករណីដកបានអាំងម៉ូទ័រ3ករណីរឹបអូសឧបករណ៍ខុសច្បាប់1ករណីនិងបង្ក្រាបការដឹកជញ្ជូនផលនេសាទគ្មានច្បាប់1ករណីមានប្រសាសន៍ក្នុងពិធីនោះឯកឧត្តមបណ្ឌិតសោមពិសិដ្ឋបានលើកឡើងថាការរឹបអូសឧបករណ៍ខុសច្បាប់យកមកដុតបំផ្លាញចោលពេលនេះគឺចង់ឲ្យបងប្អូនប្រជានេសាទភ្ញាក់រលឹកនិងងាកមករកទទួលទានរបរនេសាទដោយស្របច្បាប់វិញព្រោះការនេសាទដោយប្រើឧបករណ៍ខុសច្បាប់អាចធ្វើឲ្យប៉ះពាល់បាត់បង់ធនធានជីវៈចម្រុះដែលមាននៅក្នុងបាតសមុទ្រហើយបងប្អូនប្រជានេសាទដែលប្រើឧបករណ៍ខុសច្បាប់អាចនឹងមានទោសទណ្ឌពី3ទៅ5ឆ្នាំទៀតផងដូច្នេះឯកឧត្តមសូមអំពាវនាវដល់បងប្អូនប្រជានេសាទទាំងអស់ត្រូវបញ្ឈប់ការនេសាទដោយប្រើឧបករណ៍នេសាទខុសច្បាប់ហើយបើបងប្អូនមានឧបករណ៍នេសាទខុសច្បាប់ទុកនៅក្នុងផ្ទះសូមបងប្អូនស្ម័គ្រចិត្តយកមកប្រគល់ជូនអាជ្ញាធរក្នុងមូលដ្ឋានដើម្បីធ្វើការដុតបំផ្លាញចោលឯកឧត្តមនុតច័ន្ទសុខាបានសំណូមពរដល់រដ្ឋបាលខេត្តមន្ទីរជំនាញអាជ្ញាធរមូលដ្ឋានសូមបន្តអនុវត្តយកចិត្តទុកដាក់លើស្មារតីសេចក្តីជូនដំណឹងលេខ2736កសករបស់ក្រសួងកសិកម្មចុះថ្ងៃទី5ខែមេសាឆ្នាំ2022ស្តីពីវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើសត្វព្រៃនិងជលផលហើយសូមឲ្យបងប្អូនប្រជានេសាទចូលរួមបន្ត1សូមក្រុមការងារបន្តផ្សព្វផ្សាយសេចក្តីជូនដំណឹងលេខ023ឆ្លាស់23សចនរបស់រដ្ឋបាលខេត្តស្តីពីការបញ្ឈប់និងការកំណត់អសានុវត្តនៃការផលិតជួញដូររក្សាទុកនិងលួចប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ជូនដល់បងប្អូនប្រជានេសាទទាំងអស់ដែលរស់នៅក្នុងខេត្តកែបនិងតំបន់ដទៃទៀត2
សូមបងប្អូនប្រជាពលរដ្ឋដែលប្រកបមុខរបរនេសាទចូលរួមយកចិត្តទុកដាក់អនុវត្តនៅសេចក្តីជូនដំណឹងលេខ023/23សចណរបស់រដ្ឋបាលខេត្តស្តីពីការបញ្ឈប់និងការកំណត់អសនវត្តនៃការផលិតជួញដូររក្សាទុកនិងលួចប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ឲ្យបានជាដាច់ខាតបន្ទាប់ពីក្រុមការងារបានធ្វើការផ្សព្វផ្សាយតាមបណ្ដាញសារព័ត៌មាននិងចុះណែនាំដល់ទីតាំងហើយនោះ3សូមបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលប្រកបរបរនេសាទខុសច្បាប់សូមងាកមកប្រកបរបរនេសាទស្របច្បាប់វិញទូតស្នងការជនជាទីគោរពកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវិស័យដំណាំឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023របស់អគ្គនាយកដ្ឋានកសិកម្មនៅអគ្គនាយកដ្ឋានកសិកម្មបានបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវិស័យដំណាំឆ្នាំ2022និងទិសដៅការងារឆ្នាំ2023ក្រោមអធិបតីភាពឯកឧត្តមតូចប៊ុនហួររដ្ឋលេខាធិការតំណាងឯកឧត្តមដិតធីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមបណ្ឌិតងិនឆាយប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មរួមនឹងភាគីពាក់ព័ន្ធឯកឧត្តមបណ្ឌិតងិនឆាយប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មបានគូបញ្ជាក់ថាតាមរយៈការអនុវត្តកម្មវិធីការងាររយៈពេល1ឆ្នាំកន្លងទៅនេះដោយមានការណែនាំតម្រង់ទិសពីសំណាក់ថ្នាក់ដឹកនាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងការចូលរួមសហការយ៉ាងជិតស្និទ្ធជាមួយស្ថាប័នពាក់ព័ន្ធមន្ទីរកសិកម្មរាជធានីខេត្តដៃគូអភិវឌ្ឍវិស័យឯកជនអាជ្ញាធរមូលដ្ឋាននិងសហគមន៍កសិកម្មអគ្គនាយកដ្ឋានកសិកម្មបានអនុវត្តការងារប្រកបដោយការយកចិត្តទុកដាក់ក្នុងស្មារតីទទួលខុសត្រូវខ្ពស់ដែលសម្រេចបាននូវលទ្ធផលសំខាន់ៗជាច្រើនគួរឲ្យកត់សម្គាល់ឯកឧត្តមតូចប៊ុនហួររដ្ឋលេខាធិការតំណាងឯកឧត្តមរដ្ឋមន្ត្រីដិតធីណាគូបញ្ជាក់ថាក្នុងរយៈពេល1ឆ្នាំកន្លងមកនេះក្រោមការខិតខំប្រឹងប្រែងរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមការណែនាំនិងតម្រង់ទិសរបស់រាជរដ្ឋាភិបាលដោយមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធអាជ្ញាធរមូលដ្ឋាននិងប្រជាកសិករទូទាំងប្រទេសគួបផ្សំនឹងការចូលរួមចំណែកពីដៃគូអភិវឌ្ឍន៍បានធ្វើឲ្យផលិតកម្មដំណាំកសិកម្មមានការរីកចម្រើនគួរឲ្យកត់សម្គាល់ទោះបីជាប្រជាកសិករបានជួបប្រទះគ្រោះធម្មជាតិដែលធ្វើឲ្យដំណាំកសិកម្មមួយចំនួនរងផលប៉ះពាល់និងខូចខាតនិងជួបវិបត្តិសកលដែលបណ្ដាលឲ្យពួកគាត់បន្ថយការប្រើប្រាស់ធាតុចូលក៏ស្ថានភាពផលិតកម្មដំណាំកសិកម្មជារួមនៅរក្សាស្ថិរភាពបានល្អប្រសើរនៅទូទាំងប្រទេសជាក់ស្ដែងក្នុងផលិតកម្មដំណាំឆ្នាំ2022ទទួលបានសរុបចំនួន34កដកសញ្ញា71លានតោនថយចុះចំនួន1កដកសញ្ញា02តោនស្មើនឹង2កដកសញ្ញា 85% ធៀបនឹងឆ្នាំ2021ក្នុងនោះដំណាំស្រូវមានចំនួន11កដកសញ្ញា62លានតោនដំណាំសកបកម្មមានចំនួន4កដកសញ្ញា42លានតោននិងដំណាំឧស្សាហកម្មចំនួន18កដកសញ្ញា67លានតោនដោយឡែកការនាំចេញកសិផលមានវិញ្ញាបនបត្រសម្រាប់បានចំនួន 8,613,144 តោនកើនឡើង 7 កដកសញ្ញា 88% ធៀបនឹងឆ្នាំ2021ឯកឧត្តមបន្តថាវិស័យកសិកម្មនឹងមានកលានុវត្តភាពធំហើយគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជាក៏បានតម្រង់ទិសដាក់ឲ្យអនុវត្តច្បាស់លាស់ក្នុងការគាំទ្រដល់ការអភិវឌ្ឍកសិកម្មហើយក្រសួងនិងគ្រប់ភាគីពាក់ព័ន្ធមានការបដិញ្ញាចិត្តខ្ពស់នៅក្នុងការអភិវឌ្ឍវិស័យកសិកម្មឲ្យទទួលបានជោគជ័យ
រាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ដល់ការកសាងហេដ្ឋារចនាសម្ព័ន្ធបម្រើដល់វិស័យកសិកម្មពិសេសការបង្កើនវិនិយោគលើការស្ដារនិងការកសាងប្រព័ន្ធធារាសាស្ត្រផ្លូវជនបទបណ្ដាញអគ្គិសនីអន្តរជាតិជនបទជាដើមដើម្បីជំរុញផលិតកម្មកសិកម្មការកែច្នៃនិងការនាំចេញកសិផលសេចក្តីត្រូវការលើការប្រើប្រាស់ផលិតផលកសិកម្មនៅក្នុងរយៈពេល10ឆ្នាំខាងមុខអាចនឹងត្រូវបានព្យាករថានឹងមានការកើនឡើងជាលំដាប់សម្រាប់បំពេញតម្រូវការក្នុងស្រុកនិងការនាំចេញទៅទីផ្សារអន្តរជាតិសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺក្រសួងពាណិជ្ជកម្មបើកកិច្ចប្រជុំផ្សព្វផ្សាយបើកការិយាល័យចុះឈ្មោះបោះឆ្នោតជ្រើសរើសសមាជិកជ្រើសរើសតាំងសភាពាណិជ្ជកម្មខេត្តបងខ្មុំអាណត្តិទី1លើកទី2ឯកឧត្តមគឹមមានសុខសិហាអនុរដ្ឋលេខាធិការតំណាងឯកឧត្តមប៉ាន់សុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំផ្សព្វផ្សាយបើកការិយាល័យចុះឈ្មោះបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មខេត្តត្បូងឃ្មុំអាណត្តិទី1លើកទី2នៅសាលប្រជុំខសាលាខេត្តត្បូងឃ្មុំលោកពេងសម្បត្តិអភិបាលរងខេត្តបានមានប្រសាសន៍លើកឡើងសង្ខេបអំពីស្ថានភាពរួមរបស់ខេត្តត្បូងឃ្មុំតាមរយៈការជួយឧបត្ថម្ភគាំទ្រពីថ្នាក់ជាតិនិងការប្រឹងប្រែងរបស់រដ្ឋបាលខេត្តធ្វើឲ្យខេត្តត្បូងឃ្មុំទទួលបានគម្រោងហេដ្ឋារចនាសម្ព័ន្ធជាច្រើនដែលសមិទ្ធផលទាំងនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់ផលិតភាពលើវិស័យកសិកម្មការដាំដុះការដឹកជញ្ជូនបម្រើដល់តម្រូវការនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក្រៅពីការវិវត្តនិងការរីកចម្រើនលើវិស័យខាងលើនេះចំពោះវិស័យពាណិជ្ជកម្មក៏បានមានការរីកចម្រើនគួរឲ្យកត់សម្គាល់មានប្រសាសន៍នៅក្នុងកិច្ចប្រជុំឯកឧត្តមគឹមមាសសុខសេហាបានលើកឡើងថាកិច្ចប្រជុំនាថ្ងៃនេះរៀបចំឡើងក្នុងគោលបំណងដើម្បីផ្សព្វផ្សាយឲ្យក្រុមអាជីវករពាណិជ្ជករសេវាករដែលប្រកបរបរពាណិជ្ជកម្មនៅក្នុងខេត្តត្បូងឃ្មុំទាំងមូលឲ្យមកចុះឈ្មោះដើម្បីចូលឈ្មោះជាសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មក្នុងការបោះឆ្នោតនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មសម្រាប់អាណត្តិទី1លើកទី2ដែលនឹងប្រព្រឹត្តនិងដំណើរការនៅពេលខាងមុខក្នុងការិយាល័យចុះឈ្មោះបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មខេត្តត្បូងឃ្មុំឯកឧត្តមអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មក៏បានជំរុញដល់សភាពាណិជ្ជកម្មខេត្តសមាជិកសភានិងតួអង្គពាក់ព័ន្ធរដ្ឋបាលខេត្តមន្ទីរអង្គភាពជំនាញពាក់ព័ន្ធសូមបន្តជួយផ្សព្វផ្សាយគៀងគរផ្ដល់ព័ត៌មានដល់ពាណិជ្ជករឧស្សាហករសិប្បករអ្នកផ្ដល់សេវាកម្មនិងអាជីវកម្មកសិកម្មឲ្យមកចុះឈ្មោះនៅមន្ទីរពាណិជ្ជកម្មខេត្តត្បូងឃ្មុំដើម្បីចូលឈ្មោះជ្រើសរើសជាសមាជិកសភាពាណិជ្ជកម្មមណ្ឌលខេត្តត្បូងឃ្មុំចាប់ពីពេលនេះតទៅផងដែរជាលទ្ធផលក្នុងការចាប់ផ្ដើមជំរុះសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មខេត្តត្បូងឃ្មុំបេក្ខជនសរុបចំនួន8រូបបានជាប់ឆ្នោតជំរុះពាក់កណ្ដាលសម្រាប់ក្នុងចំណោមបេក្ខជនចូលឈ្មោះសរុបចំនួន15រូបអាណត្តិទី1លើកទី1ដើម្បីបន្តចូលឈ្មោះជាសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មមណ្ឌលខេត្តត្បូងឃ្មុំអាណត្តិទី1លើកទី2នាពេលខាងមុខគណៈដែលសមាជិកប្រធានសភាពាណិជ្ជកម្មមណ្ឌលខេត្តត្បូងឃ្មុំកាលពីអាណត្តិទី1លើកទី1គឺលោកអុកញ៉ាសុខហៀងដែលទទួលបានសំឡេងបោះឆ្នោតទុកចិត្តពីសមាជិកជ្រើសតាំងទាំង15រូបស្មើនឹងសំឡេងគាំទ្រ15លើ15ទ
ទស្សនិកជនជាទីគោរពកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023ការឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំមូលនិធិជាតិជំនួយសង្គមសហការជាមួយរដ្ឋបាលខេត្តនិងមន្ទីរសេដ្ឋកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តស្វាយរៀងបានរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022និងទិសដៅឆ្នាំ2023នៅសាលាខេត្តស្វាយរៀងមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមឈូសុបញ្ញាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកមូលនិធិជាតិជំនួយសង្គមបានប្រាំផ្ញើដល់អាជ្ញាធរមូលដ្ឋានមេឃុំចៅសង្កាត់ត្រូវខិតខំប្រឹងប្រែងអនុវត្តភារកិច្ចរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់ទូនាទីជូនក្នុងការបម្រើសេវាសង្គមនៅមូលដ្ឋានរបស់ខ្លួនឲ្យបានល្អពិសេសកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនិងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់គ្រួសារក្រីក្រងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធប្រឆាំងជំងឺ COVID-19 ក៏ដូចជាក្នុងដំណាក់កាលរងគ្រោះទឹកជំនន់កន្លងមកដោយចុះធ្វើការស្រង់ស្ថិតិឲ្យបានត្រឹមត្រូវតាមគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលឲ្យមានទិន្នន័យច្បាស់លាស់និងមានការទទួលខុសត្រូវខ្ពស់ទូរទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានដែលយើងទទួលបានជាបន្តទៅទៀតនេះដែរគឺសិក្ខាសាលាផ្សព្វផ្សាយអំពីប្រកាសស្ដីវិធានការក្នុងការគ្រប់គ្រងការរៀបចំនិងការប្រព្រឹត្តរបស់បរិធនបាលកិច្ចសិក្ខាសាលាផ្សព្វផ្សាយអំពីប្រកាសស្ដីពីវិធានក្នុងការគ្រប់គ្រងការរៀបចំនិងការប្រព្រឹត្តទៅរបស់ប្រធនបាលកិច្ចបានប្រព្រឹត្តធ្វើនៅខេត្តបរសេនុដោយមានការចូលរួមពីឯកឧត្តមសុកដារាអគ្គនាយកនៃនាយត្តកប្រធនបាលកិច្ចលោកស្រីហៀកហ៊ីម៉ូលីអភិបាលរងខេត្តបានលើកឡើងថាដោយសារតែនាយត្តកប្រធនបាលកិច្ចណូបថោបានចុះមកផ្សព្វផ្សាយសិក្ខាសាលាពាក់ព័ន្ធនឹងវិស័យប្រធនបាលកិច្ចដែលតាមរយៈសិក្ខាសាលានេះសាធារណជននឹងមានការយល់ដឹងបន្ថែមអំពីវិស័យប្រធនបាលកិច្ចដែលជាវិស័យមួយថ្មីនៅក្នុងនោះរួមមានវិធានលក្ខណ្ឌនិងនីតិវិធីក្នុងការគ្រប់គ្រងការរៀបចំនិងការប្រព្រឹត្តទៅរបស់ប្រធនបាលកិច្ចក្នុងព្រះរាជាណាចក្រកម្ពុជាប្រតិបត្តិការប្រធនបាលកិច្ចនឹងជំរុញការវិនិយោគនៅក្នុងប្រទេសកម្ពុជាតាមរយៈការកសាងទំនុកចិត្តវិនិយោគឲ្យវិនិយោគិនជាពិសេសវិនិយោគិនពីបរទេសដែលពាក់ព័ន្ធនឹងការប្រគល់ទ្រព្យសម្បត្តិរបស់វិនិយោគិនមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមសុកដារាបានលើកឡើងថាការផ្សព្វផ្សាយអំពីប្រកាសស្ដីពីវិធានក្នុងការគ្រប់គ្រងការរៀបចំនិងការប្រព្រឹត្តទៅរបស់ប្រធនបាលកិច្ចដែលរៀបចំដោយនាយត្តកប្រធនបាលកិច្ចណូបថោនៅក្នុងខេត្តបរសេនុនាថ្ងៃនេះដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារដើម្បីបញ្ជ្រាបការយល់ដឹងដល់រដ្ឋបាលមូលដ្ឋានសមាគមធុរកិច្ចសាធារណជនក៏ដូចជាភាគីពាក់ព័ន្ធទាំងអស់ឲ្យបានយល់ដឹងអំពីវិស័យប្រធនបាលកិច្ចថាតើអ្វីទៅជាប្រធនបាលកិច្ចមានប្រតិបត្តិការការរៀបចំនិងប្រព្រឹត្តទៅដោយម្ដេច
និងជាពិសេសធ្វើដោយម្ដេចទៅត្រឹមត្រូវតាមច្បាប់និងការពារដោយច្បាប់ការអភិវឌ្ឍវិស័យប្រាក់ធនបាលកិច្ចនិងការបង្កើតនិយ័តករប្រាក់ធនបាលកិច្ចនៅព្រះរាជាណាចក្រកម្ពុជាគឺជាការគិតគូរល្អិតល្អន់គ្រប់ជ្រុងជ្រោយប្រកបដោយវិចារណកម្មរបស់ព្រះរាជាណាចក្រកម្ពុជានិងផ្អែកលើយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ 2016-2025 ដែលនឹងត្រូវធ្វើបច្ចុប្បន្នភាពទៅជាយុទ្ធសាស្ត្រអភិវឌ្ឍលើវិស័យហិរញ្ញវត្ថុឆ្នាំ 2021-2030 និងយុទ្ធសាស្ត្រចតុកោណរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាយុទ្ធសាស្ត្រទី2នេះជាយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុរយៈពេលវែងនិងជាយុទ្ធសាស្ត្រជួយជំរុញកំណើនសេដ្ឋកិច្ចនិងសង្គមនៅក្នុងព្រះរាជាណាចក្រកម្ពុជាទស្សនវិជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះពិធីប្រកាសសមាជិកក្រុមការងារគណនេយ្យភាពសង្គមថ្នាក់ស្រុកនិងផ្សព្វផ្សាយផែនការអនុវត្តគណនេយ្យភាពសង្គមដំណាក់កាលទី2សម្រាប់រដ្ឋបាលស្រុកគោលដៅថ្មីនៅកណ្ដាលស្ទឹងថ្លែងនៅក្នុងពិធីប្រកាសសមាជិកក្នុងការងារគណនេយ្យភាពសង្គមថ្នាក់ស្រុកនិងផ្សព្វផ្សាយផែនការអនុវត្តគណនេយ្យភាពសង្គមដំណាក់កាលទី2សម្រាប់រដ្ឋបាលស្រុកគោលដៅថ្មីនៅសាលាស្រុកអង្គស្នួលលោកប្រាក់សរ៉ាត់អភិបាលរងខេត្តកណ្ដាលបានបញ្ជាក់ថាគណនេយ្យភាពសង្គមថ្នាក់ស្រុកគឺបង្ហាញអំពីការតាំងចិត្តខ្ពស់របស់រាជរដ្ឋាភិបាលក្នុងឆន្ទៈនយោបាយនិងចក្ខុវិស័យរយៈពេលវែងចំពោះការអនុវត្តកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការក្នុងការធ្វើឲ្យប្រសើរឡើងនូវជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានពិសេសគឺផ្ដោតសំខាន់ទៅលើការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋដោយរាប់បញ្ចូលទាំងស្ត្រីកុមារងាយរងគ្រោះជាដើមឯកឧត្តមបានជំរុញដល់រដ្ឋបាលស្រុកត្រូវខិតខំធ្វើឲ្យកម្មវិធីគណនេយ្យភាពសង្គមដំណើរការបានល្អរដ្ឋបាលស្រុកត្រូវបើកវគ្គបណ្ដុះបណ្ដាលអំពីគណនេយ្យភាពសង្គមជូនដល់មន្ត្រីទាំងអស់ឲ្យបានច្រើនដើម្បីបង្កើនសមត្ថភាពឲ្យពួកគាត់អនុវត្តការងារទទួលបានលទ្ធផលល្អប្រសើរជូនប្រជាពលរដ្ឋទូរទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺកិច្ចប្រជុំលើកទី11ស្ដីពីការផ្សព្វផ្សាយផែនការប្រតិបត្តិការប្រចាំឆ្នាំ2023របស់គណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តមណ្ឌលគិរីថ្លែងក្នុងកិច្ចប្រជុំលើកទី11ស្ដីពីការផ្សព្វផ្សាយផែនការប្រតិបត្តិការប្រចាំឆ្នាំ2023របស់គណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តលោកញ៉នសិតអភិបាលរងខេត្តមានប្រសាសន៍ថារដ្ឋបាលខេត្តមណ្ឌលគិរីបានដាក់ចេញនៅផែនការសកម្មភាពបន្តតាមរយៈលេខាធិការដ្ឋាននៃគណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តនិងក្រុមការងារបច្ចេកទេសក្នុងការលើកកម្ពស់ TVET ខេត្តសម្រាប់ឆ្នាំ2022-2024គោលដៅជំរុញលើកទឹកចិត្តគណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តឲ្យកាន់តែចូលរួមត្រួតពិនិត្យវិតម្លៃលើគុណភាពការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តឆ្លើយតបទៅនឹងតម្រូវការទីផ្សារពលកម្មថ្នាក់ខេត្តតាមរយៈពង្រឹងភាពជាដៃគូជាមួយនឹងវិស័យឯកជនបែបយុទ្ធសាស្ត្រថ្នាក់ដឹកនាំលោកបន្ថែមថាការងារស្នូលរបស់គណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តគឺទី1ជួយជំរុញកំណើនសិស្សចុះឈ្មោះចូលរៀនមកពីគ្រប់មូលដ្ឋានទី2ជួយបង្កឱកាសភ្ជាប់ទំនាក់ទំនងចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនរោងចក្រសហគ្រាសសិប្បកម្មនានាក្នុងខេត្តជាមួយនឹងគណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តលើកការងារទីវេតទី3លើកទឹកចិត្តឲ្យដៃគូវិស័យឯកជនព្រមទទួលយុវជន
ឲ្យហាត់ការងារនិងទទួលធ្វើបុគ្គលិកនិងលើកទឹកចិត្តកម្មករនិងជាងរបស់ក្រុមហ៊ុនរោងចក្រសហគ្រាសសិប្បកម្មនានាមករៀនជំនាញនៅអង្គភាពនិងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈទី4ពង្រឹងកិច្ចសហការក្នុងគណៈកម្មាធិការឲ្យរឹងមាំមានស្មារតីរួមគ្នាសាមគ្គីជួយគៀងកកប្រភពថវិកាបន្ថែមបន្តក្នុងវិស័យជីវេតតាមអង្គភាពនិងគ្រឹះស្ថានអបវកាន់ឡើងថែមទៀតលោកកៅកំអានលេខាធិការគណៈកម្មាធិការបណ្ដុះបណ្ដាខេត្តបានឲ្យដឹងថាមជ្ឈមណ្ឌលបណ្ដុះបណ្ដាវិជ្ជាជីវៈខេត្តមណ្ឌលគិរីបានខិតខំប្រឹងប្រែងអនុវត្តនូវសកម្មភាពដែលជាបេសកកម្មរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនដើម្បីជាការឆ្លើយតបការលើកកម្ពស់ជីវិតតាមរយៈការធ្វើសកម្មភាពបញ្ជ្រាបទស្សនៈទាននៃការរៀនជីវិតដល់មូលដ្ឋានក៏ដូចជាការផ្សព្វផ្សាយនៅតាមឃុំសង្កាត់ក្នុងការជ្រើសរើសយុវជនដែលត្រៀមបោះបង់ការសិក្សានៅវិទ្យាល័យមកកាន់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តជាដើមទូរទស្សនិកជនជាទីគោរពបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងារយោធាសន្តិសុខឆ្នាំ2022និងដាក់ចេញទិសដៅការងារឆ្នាំ2023នៅទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងារយោធាសន្តិសុខប្រចាំឆ្នាំ2022និងដាក់ចេញនៅទិសដៅអនុវត្តសម្រាប់ឆ្នាំ2023ដែលកិច្ចប្រជុំនេះស្ថិតក្រោមអធិបតីភាពឧត្តមសេនីយ៍តូសុករីណាមេបញ្ជាការរងនាយសេនាធិការនិងជាតំណាងឧត្តមសេនីយ៍ឯកពៅហេងមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី4ឧត្តមសេនីយ៍តូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានឡើងថ្លែងសន្ទរកថាស្វាគមន៍យ៉ាងកក់ក្តៅចំពោះឧត្តមសេនីយ៍តូសុករីណានិងប្រតិភូនៃបញ្ជាការដ្ឋានយុទ្ធភូមិភាគទី4និងបានរាយការណ៍សង្ខេបអំពីលទ្ធផលសំខាន់ៗដែលបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំអនុវត្តបានព្រមទាំងលើកឡើងនៅទិសដៅភារកិច្ចចាំបាច់មួយចំនួនសម្រាប់អនុវត្តនៅក្នុងឆ្នាំ2023លោករស្មីតូអ៊ូឆេងកននាយសេនាធិការរងនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានឡើងរាយការណ៍អំពីលទ្ធផលការងារយោធាសន្តិសុខដែលសម្រេចបាននៅក្នុងឆ្នាំ2022និងទិសដៅភារកិច្ចដែលត្រូវអនុវត្តបន្តក្នុងឆ្នាំ2023តាមផែនការដែលយុទ្ធភូមិភាគទី4បានដាក់ចេញបន្ទាប់មកអង្គប្រជុំបានស្ដាប់បទអន្តរាគមន៍របស់បណ្ដាកងឯកភាពមួយចំនួននិងបានបំពាក់ឋានន្តរស័ក្ដិឋានៈនាយទាហានរងជូនយោធិនចំនួន40រូបព្រមទាំងបានប្រគល់ប័ណ្ណសរសើរលិខិតសរសើររបស់ក្រសួងការពារជាតិជូនដល់អង្គភាពនិងបុគ្គលដែលមានស្នាដៃល្អក្នុងការងារប្រឡងប្រណាំងបង្កបង្កើនផលចិញ្ចឹមសត្វផងដែរឧត្តមសេនីយ៍តូសុករីណាបានធ្វើការកោតសរសើរនិងវិយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមេបញ្ជាការគ្រប់កងអង្គភាពនិងយោធិនទាំងអស់ចំណុះឲ្យបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំដែលបានបំពេញភារកិច្ចសម្រាប់បានលទ្ធផលល្អតាមផែនការដែលថ្នាក់លើប្រកល់ជូនក្នុងឆ្នាំ2022កន្លងមកឧត្តមសេនីយ៍តូសុករីណាបានប្រគល់ភារកិច្ចសំខាន់ៗមួយចំនួនដែលអង្គភាពត្រូវយកចិត្តទុកដាក់អនុវត្តមានជាអាទទី1កិច្ចការពារសន្តិសុខសុវត្ថិភាពក្នុងពិធីបុណ្យទន្លេនិងព្រឹត្តិពិធីច្រត់ព្រះនង្គ័លនៅក្នុងខេត្តកំពង់ធំទី2
យកចិត្តទុកដាក់អនុវត្តផែនការការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅពេលខាងមុខនិងទី3ខិតខំវឹកវើរៀនសូត្រពង្រឹងសមត្ថភាពយោធិនក្នុងភារកិច្ចការពារជាតិសាសនាព្រះមហាក្សត្រនិងការពាររាជរដ្ឋាភិបាលស្របច្បាប់ជាមួយគ្នានោះដែរត្រូវយកចិត្តទុកដាក់សហការជាមួយអាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធទាំង3ក្នុងការអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺក្រុមប្រឹក្សាគណៈគ្រូពេទ្យខេត្តកំពតនិងកែបបានបន្តបើកវេទិកាអភិព័ន្ធវិជ្ជាជីវៈវិជ្ជាសាស្ត្រលើកទី12អាយុដំវិជ្ជាបណ្ឌិតញាប៊ុនថនទីប្រឹក្សាក្រសួងនិងជាប្រធានមន្ទីរសុខាភិបាលខេត្តកំពតបានលើកឡើងថាលោកពិតជាមានសេចក្តីសោមនស្សដោយក្រុមប្រឹក្សាគណៈគ្រូពេទ្យខេត្តកំពតកែបបានបន្តបើកវេទិកាអភិវឌ្ឍវិជ្ជាជីវៈវិជ្ជាសាស្ត្រលើកទី12ដល់ក្រុមគ្រូពេទ្យឱសថការីនិងអ្នកផ្ដល់សេវាសុខាភិបាលទាំងរដ្ឋនិងឯកជនដែលជាសមាជិកនាពេលនេះអាយុដំបានបន្តបញ្ជាក់ថាធ្វើជាគ្រូពេទ្យធ្វើជាអ្នកផ្ដល់សេវាសុខាភិបាលមិនមែនជារឿងលែងសើចទេព្រោះអាយុជីវិតអ្នកជំងឺត្រូវផ្ញើលើចំណេះដឹងបទពិសោធន៍និងការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ខ្លួនដូច្នេះសូមគ្រូពេទ្យនិងអ្នកដែលផ្ដល់សេវាសុខាភិបាលត្រូវបង្កើនការយកចិត្តទុកដាក់បង្កើនសមត្ថភាពក្រមសីលធម៌វិជ្ជាជីវៈនិងគុណធម៌ប្រកបដោយភាពស្និទ្ធស្នាលនិងការទទួលខុសត្រូវខ្ពស់ក្នុងការផ្ដល់សេវាថែទាំនិងព្យាបាលលោកវិជ្ជាបណ្ឌិតកៅសុផាន់ប្រធានក្រុមប្រឹក្សាគណៈគ្រូពេទ្យខេត្តកំពតកែបក៏បានលើកឡើងឲ្យដឹងដែរថាការរៀបចំវេទិកាអភិវឌ្ឍវិជ្ជាជីវៈវិជ្ជាសាស្ត្រលើកទី12ដែលបានធ្វើឡើងនៅក្នុងសាលប្រជុំរបស់មន្ទីរសុខាភិបាលខេត្តនាថ្ងៃទី17ខែកុម្ភៈឆ្នាំ2023នេះគឺដើម្បីជំរុញការចូលរួមពង្រឹងគុណភាពសេវាសុខាភិបាលឲ្យកាន់តែល្អប្រសើរមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់ដោយវេទិកានេះផ្ដោតសំខាន់ទៅលើការអភិវឌ្ឍសមត្ថភាពធនធានក្រមសីលធម៌វិជ្ជាជីវៈគុណធម៌គ្រូពេទ្យកាយវិការអរិយាប័ត្រគ្រូពេទ្យនិងអ្នកផ្ដល់សេវាការផ្ដល់អាជ្ញាប័ណ្ណវិជ្ជាជីវៈស្របច្បាប់តាមគោលការណ៍និងការគ្រប់បទបញ្ជាផ្ទៃក្នុងគណៈវិជ្ជាជីវៈទូតស្នេហជនជាទីគ្រប់ព័ត៌មានជាបន្តទៅទៀតនេះសិក្ខាសាលាស្ដី2តើអ្វីជាការសិក្សាជលផលស្តង់ដាឬនិយមសម្រាប់ការធ្វើបទបង្ហាញបែបវិទ្យាសាស្ត្រសិក្ខាសាលាស្តី2តើអ្វីទៅជាការសិក្សាជលផលស្តង់ដាឬនិយមសម្រាប់ការធ្វើបទបង្ហាញបែបវិទ្យាសាស្ត្រនៅក្នុងសន្និសីទជាតិនិងអន្តរជាតិធ្វើឡើងនៅសាកលវិទ្យាល័យក្រចេះក្រោមកិច្ចសហការរវាងអង្គការ Food and Agriculture Organization of the United States ហៅកាត់ថា FAO តាមរយៈគម្រោងកម្មវិធីជំរុញកំណើនវិស័យជលផលប្រកបដោយចិរភាពនិងបរិយាបន្នសមាជិកភាពការនេសាទ Catfish Capture ជាមួយនឹងសាកលវិទ្យាល័យក្រចេះបានរៀបចំនៅសិក្ខាសាលា1ស្ដី2តើអ្វីទៅជាការសិក្សាជលផលស្តង់ដាឬនិយមសម្រាប់ការធ្វើបទបង្ហាញបែបវិទ្យាសាស្ត្រនៅក្នុងសន្និសីទជាតិនិងអន្តរជាតិរយៈពេល1ថ្ងៃក្នុងគោលបំណងសំខាន់គឺដើម្បីចូលរួមអភិវឌ្ឍសមត្ថភាពនិស្សិតរបស់សាកលវិទ្យាល័យក្រចេះទៅលើបច្ចេកទេសក្នុងការរៀបចំនិងរចនាបទបង្ហាញបែបវិទ្យាសាស្ត្រតាក់ទងនឹងវិស័យជលផលនៅក្នុងសន្និសីទជាតិអន្តរជាតិដែលដឹកនាំដោយសាស្ត្រាចារ្យអ៊ីរិកបារ៉ាន់នៅក្នុងកម្មវិធីសិក្ខាសាលារយៈពេល1ថ្ងៃនេះសិក្ខាសាលាទាំងអស់
មិនមែនត្រឹមតែទទួលបាននៅទ្រឹស្ដីនិងបច្ចេកទេសពាក់ព័ន្ធជាមួយនឹងការរៀបចំនិងរចនាបទបង្ហាញប៉ុណ្ណោះទេក៏ប៉ុន្តែសិក្ខាកាមទាំងអស់ទទួលបាននៅចំណេះដឹងផ្សេងផ្សេងទៀតមួយចំនួនពាក់ព័ន្ធនឹងវិស័យជលផលនៅក្នុងប្រទេសកម្ពុជាផងដែរហើយដើម្បីបន្តអភិវឌ្ឍសមត្ថភាពនិស្សិតរបស់សាកលវិទ្យាល័យក្រចេះគម្រោង Catfish Capture និងរៀបចំនៅសិក្ខាសាលាចំនួន13វគ្គផ្សេងទៀតលើប្រធានបទពាក់ព័ន្ធនឹងវិស័យជលផលផងដែរទូរទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺយុវជនសាខាកាកបាទក្រហមកម្ពុជានៅវិទ្យាល័យស្រអែមទទួលបានពាក្យបណ្ដុះបណ្ដាលពីសាខាកាកបាទក្រហមកម្ពុជាសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារបានបើកវគ្គបណ្ដុះបណ្ដាលស្ដីអំពីចំណេះដឹងជាមូលដ្ឋានប្រវត្តិចលនាគោលការណ៍គ្រឹះកាកបាទក្រហមអតិច័ន្ទក្រហមនិងវិជាសង្គ្រោះបឋមកាកបាទក្រហមកម្ពុជាជូនយុវជនកាកបាទក្រហមកម្ពុជាវិទ្យាល័យស្រអែមចំនួន101នាក់ស្រី71នាក់និងយុវជនទើបរើសថ្មីចំនួន69នាក់ស្រី50នាក់ស្ថិតនៅក្នុងភូមិស្រអែមឃុំកន្ទួតស្រុកជាំខ្សាន្តក្រោមវត្តមានលោកហ៊ីមយ័ននាយកសាលាវិទ្យាល័យស្រអែមនៅក្នុងឱកាសនោះសាខាកាកបាទក្រហមទទួលបាននូវការគោរពនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅពីសំណាក់លោកគ្រូជាតំណាងសាលាវិទ្យាល័យស្រអែមចំពោះការចោះបើកវគ្គបណ្ដុះបណ្ដាលនេះពេលនេះក្នុងការផ្ដល់នូវចំណេះដឹងដែលទាក់ទងទៅនឹងប្រវត្តិក៏ដូចជាទូនីតិរបស់យុវជនកាកបាទក្រហមដើម្បីឲ្យប្អូនៗបានយល់ដឹងនិងចូលរួមក្នុងវិស័យមនុស្សធម៌នៅក្នុងមូលដ្ឋានរបស់ប្អូនៗក្នុងការជួយដល់ជនរងគ្រោះនិងងាយរងគ្រោះដោយគ្រោះថ្នាក់ផ្សេងៗថ្លែងទៅកាន់ប្អូនៗជាយុវជននាឱកាសនោះដែរលោកស្រីហ៊ីមយ័នបានលើកឡើងថាដើម្បីបន្ថែមសមាជិកយុវជនដែលបានប្រឡងជាប់ហើយនៅបន្តការសិក្សាសាលាបានរើសយុវជនបំពេញនិងបើកវគ្គជាមូលដ្ឋានយុវជនកាកបាទក្រហមកម្ពុជាជូននាពេលនេះដើម្បីឲ្យប្អូនបានដឹងអំពីប្រវត្តិគោលការណ៍គ្រឹះចលនាអន្តរជាតិកាកបាទក្រហមអតិច័ន្ទក្រហមទូនីតិរបស់យុវជនកាកបាទក្រហមពិសេសវិជាសង្គ្រោះបឋមជាមួយគ្នានោះដែរលោកក៏បានធ្វើការផ្ដាំផ្ញើដល់ប្អូនៗត្រូវខិតខំរៀនសូត្រឲ្យក្លាយជាកូនល្អសិស្សល្អមិត្តល្អជៀសឲ្យឆ្ងាយពីគ្រឿងញៀននិងត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនបន្ថែមពីនេះត្រូវចូលរួមថែរក្សាអនាម័យនិងសម្អាតនៅសាលានិងនៅតាមកន្លែងផ្សេងៗត្រូវជៀសវាងការប្រើប្រាស់អំពើហិង្សានិងត្រូវជួយកិច្ចការផ្ទះបន្ទាប់ពីការសិក្សារៀនសូត្របាទទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលទូរទស្សនិកជនបានតាមដានទស្សនានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតគណៈដៃយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា